Some corrupt name rip so, primate put my bump on that titanium tam down, and dines and come you top the mark near, choke your bad sergeant my high, penning about some tune at about Sarapora made more momentum now, chunk ta, cone straight but clone by tonight, my pay road slon slout the brambly. Matamira Kalayanam, so primate tam dance and dap to Munukimbad, do toto, but come at Tim and Jay, you would take a net no so no got slap type but clone change with theatre commit them nung. ធ្វើឲ្យក្រុមគ្រួសារភ័យស្លន់ស្លោតាមស្វែងរកសពទីកន្លែងតែមិនមានដំណឹងតតែសោះតែសម្រាប់ចិត្តរត់តាមបាទសម្រាប់ចិត្តរត់ទៅដាក់ពាក្យបណ្ដឹងឲ្យសមរកិច្ចជួយអន្តរាគមអាយុបតីតបានបាត់ខ្លួនចាញ់អំពីផ្ទះដោយគ្មានដំណឹងនេះគឺមានឈ្មោះថាមឿនស្រីណែតដែលមានអាយុ 40 ឆ្នាំ មានអឪពុកឈ្មោះថាសានមឿនអាយុ អចិន្ត្រៃយ៍មានម្ដាយ ឈ្មោះថា ក្រូច ស្រីនូន អាយុ 38 ឆ្នាំ មិនមាន ទីលំនៅ ក្នុង អចិន្ត្រៃយ៍ នឹងមាន ទីលំនៅ ក្នុង ភូមិ ស្នួរ ឃុំ ស្នួរ ស្រុក ព្រះណែតព្រះ យុវតី ខាងលើ បាន ចេញ បាត់ ពី ផ្ទះ តាំង តែ អំពី ថ្ងៃ ទី 6 មេសា 2018 មក ម្លេះ តាមប្រភពពីក្រុមគូសាយុវតីខាងលើនេះ បាន រៀបរាប់ ប្រាប់ ថា មុន ពេល កើត ហេតុ កាល ពី ថ្ងៃ ទី 6 មេសា 2018 បាទដល់ខាងយុវតីខាងលើបានចាញ់ពីផ្ទះបាត់ដោយមិនបានប្រាប់អ្នកណាម្នាក់ថានាងទៅណានោះទេលុះមួយសន្ទុះក្រោយមកមិនឃើញយុវតីរូបនោះត្រឡប់មកផ្ទះវិញក្រុមគ្រួសារក៏ចែកផ្លូវគ្នាដើរតាមស្វែងរកតែមិនដឹងមិនឃើញសោះបាទមិនដឹងជាទៅណាដល់ទៅណាជាមួយនឹងអ្នកណានោះឡើយប្រពន្ធដដែលបានបន្តទៀតថាក្រោយពីដើររកនៅយុវតីខាងលើអស់ ចិត្តអស់ចង់ហើយមកឃើញថាមិនទទួលបាននៅតម្រុយអ្វីទាំងអស់បាទជាមួយនេះក្រុមគ្រួសារសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋប្រសិនបានឃើញនៅយុវតីដែលមានផែនភារដោយក្នុងរូបថតនេះមេត្តាជួយផ្ដល់ដំណឹងមកក្រុមគ្រួសារតាមរយៈលេខទូរស័ព្ទ 163 ឬក៏ 071 95 ដើមនិង 76 បាទ 95 ដើមនិង 76 បាទអត្ថបទនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសិនបាទ បាទសូមវ៉ារ៉ាំប្រិមិត្តមកតាមដានអត្ថបទជាបន្តមួយទៀតដែលមានចំណងជើងថាចំលោះក្នុងវងរំ ភ្ញៀវកូនកំលោះចាក់ភ្ញៀវកូនក្រមុំធ្លាយយ៉ាបាទសួរយាយពេលនេះបាទប្រិមិត្តពិធីមង្គលការមួយកំពុងតែប្រព្រឹត្តទៅយ៉ាងសប្បាយរីករាយដោយមានភ្ញៀវផឹកស៊ីអារម្មណ៍លេងយ៉ាងកក្រឹកកក្រែងស្រាប់តែក្មេងស្ទៀវពីក្រំដែលផឹកស្រវឹងធ្លាក់ភ្នែកដូចគ្នាហើយក៏បានកើតមានចំលោះក្នុងវងរំរហូតដល់ផ្ទុះជាហិង្សាដោយក្មេងស្ទៀវ ដែលជាភ្ញៀវខាងកូនកំលោះនឹងបានទាញកំបិតចាក់ភ្ញៀវខាងកូនក្រមុំបណ្ដាលឲ្យធ្លាយកំពួនដៃរងរបួតធ្ងន់ចំណាយកម្មវិធីអារម្មណ៍លេងត្រូវបានបិទបញ្ចប់យ៉ាងតន់ហន់ករណីភ្ញៀវកូនកំលោះស្រវឹងឡើងបានរំទុះចំលោះជាមួយនៅភ្ញៀវកូនក្រមុំរួចបានទាញកំបិតចាក់បណ្ដាលឲ្យរងរបួតធ្ងន់ធ្ងរម្នាក់នេះ បានកើតមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង 1:30 នាទី 8 មេសា នៅចំណុចភូមិថ្ងៃកង នៅក្នុងចំណុចភូមិថ្ងៃងងចេស្រី ជនរងគ្រោះដែលត្រូវជនសង្ស័យចាក់ឲ្យរងរបួតធ្ងន់នោះមានឈ្មោះថាទូក បាទតោកដឿដែលមានអាយុ 26 ឆ្នាំមានលំនៅក្នុងភូមិឃុំការហេតុខាងលើត្រូវជាភ្ញៀវខាងកូនក្រមុំចំណែកក្រុមជនសង្ស័យជាភ្ញៀវខាងកូនកំលោះដែលត្រូវបានសមត្ថកិច្ចស្រាវជ្រាវរេវចាប់ខ្លួនបានចំនួន 4 នាក់រួមមានទីមួយឈ្មោះថាគួងចៃមហាហៅទឹកអាយុ 25 ឆ្នាំរស់នៅក្នុងភូមិរស័យទន្លេឃុំព្រះស្ដេចស្រុកព្រះណេតស្ដេចទី 2 ហៅបាទហៅមីគឺមានអាយុ 25 ឆ្នាំទី 3 ឈ្មោះថាមិនគឹមសានហៅម៉ៅជាស្រីហៅ គឺ មាន អាយុ 21 ឆ្នាំ និង ទី 5 ឈ្មោះថា In All ដែល មាន អាយុ 28 ឆ្នាំ អ្នក ទាំង 3 រស់នៅ ក្នុង ភូមិ បាទ ផុត ឃុំ ព្រះស្ដេច ស្រុក ព្រះស្ដេច ជាមួយ គ្នា ដែរតាមប្រភពពីកន្លែងកើតហេតុនឹងបានដឹងថាមុនពេលកើតហេតុកាលពីថ្ងៃទី8មេសាឆ្នាំ2018មានអ្នកភូមិម្នាក់នឹងឈ្មោះថាប៊ិនវីអាយុ44ឆ្នាំបានរៀបចំពិធីរៀបអាពាហ៍ពិពាហ៍កូនស្រីដែលបានអញ្ជើញភ្ញៀវចូលរួមយ៉ាងច្រើនកកកលំដល់វេលារសៀលថ្ងៃដដែលក៏មានពិធីមួយចំនួនទៀតបាទមានពិធីទទួលភ្ញៀវពិសាភោជនាហារព្រមទាំងដាក់នៅថងបាសដើម្បីឲ្យភ្ញៀវចូលរួមបានអារម្មណ៍លេងកំសាន្តសប្បាយរីករាយភ្ញៀវដដែលនឹងបានបន្តទៀតថាលោកមកដល់វេលាម៉ោងកើតហេតុខាងលើគេបានឃើញក្រុមបាទដាក់ក្មេងស្ទាវពីរក្រុមដែលម្ខាងជាក្រុមភ្ញៀវរបស់កូនកំលោះចំណែកម្ខាងទៀតជាក្រុមភ្ញៀវខាងកូនក្រមុំបានឡើងអារម្មណ៍ក្នុងវងជាមួយគ្នាទាំងសភាពបាទស្រវឹងធ្លាក់ភ្នែកដោយគ្នាលុះរំលែងបានតែបន្តិចក្រែកបាទក្មេងស្ទាវទាំងពីរក្រុមនោះបានកើតមានចំនួននឹងគ្នារហូតដល់ផ្ទុះជាអំពើហិង្សាដោយភាគីកូនកំលោះបានទាញកូនកបិតចិត្តបន្លែប្រហារទៅលើជនរងគ្រោះជាភ្ញៀវខាងកូនក្រមុំបណ្ដាលឲ្យជនរងគ្រោះត្រង់កំពូនដៃខាងឆ្វេងយ៉ាងធ្ងន់ធ្ងរនិងត្រូវបានក្រុមគ្រួសារប្រញាប់ដឹកបញ្ជូនទៅបានដល់ទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យនៃប្រទេសវៀតណាមក្រោយកើតហេតុបានដល់ចលនាខាងលើនេះហើយចលាចលខាងលើនេះហើយសមត្ថកិច្ចក៏បានចុះអន្តរាគមន៍ដល់ទីតាំងកើតហេតុភ្លាមៗនិងបានចាប់ខ្លួនជនសង្ស័យចំនួន4នាក់បញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកព្រះស្ដេចដើម្បីសាកសួរបច្ចុប្បន្នក្រុមជនសង្ស័យទាំង4នាក់នេះត្រូវបានសមត្ថកិច្ចរៀបចំកសាងសំណុំរឿងបញ្ជូនទៅចាត់ការតាមនីតិវិធីច្បាប់ហើយបាទតបនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសិនបាទមកលើនេះសូមវារំប្រិមិត្តបងក្រឡេកតាមដានអត្ថបទជាចុងក្រោយនេះមានចំណងជើងថាហោបានជាប្រមាណនាទីក៏ធ្លាក់ចូលចំការខ្ទេចតែម្ដងបាទតាមរឿងរ៉ាវកាលយាណាបសុំប្រិមិត្តតាមដានសន្តាប់និងទស្សនាជាមួយខ្ញុំបាទដូចតទៅបាទនៅប្រទេសឥណ្ឌាប្រភពយោធានឹងបានរាយការណ៍កាលពីថ្ងៃទី5មិថុនាថាយន្តហោះប្រយុទ្ធមួយគ្រឿងរបស់កងទ័ពអវកាសឥណ្ឌាបានធ្លាក់នៅរដ្ឋបាទGujarat ភាគខាងលិចនៃប្រទេសឥណ្ឌាបណ្ដាលឲ្យអ្នកបើកបរស្លាប់នៅកន្លែងតែម្ដងប្រភពដដែលបានបន្តទៀតថាយន្តហោះធន Jagora ជាស្រ័យ Jager នេះបានធ្លាក់ក្នុងចំការមួយដែលជិតនឹងភូមិមួយនៅក្នុងអត្រានៃតំបន់គុត Gujarat ដែលក្រោយអំពេលហោះចេញបានប្រមាណនាទីគឺពីមូលហេតុអធិស្ឋានអំពីមូលដ្ឋានអាកាសចរអាចេម Naga អ្នកបើកយន្តហោះនោះគឺមានឈ្មោះថា Sanjay បានស្លាប់ទៅនឹងកន្លែងយន្តហោះធ្លាក់ហើយសាកសពរបស់បាទគេនឹងត្រូវបានគេរកឃើញការស៊ើបអង្កេតមួយត្រូវបានបើកធ្វើរកការមូលហេតុបាទធ្វើរកមូលហេតុនៃគ្រោះថ្នាក់នេះបណ្ដាទូរទស្សន៍ក្នុងស្រុកនឹងបានបង្ហាញនៅរូបភាពនានានៃបំណែកយន្តហោះដែលរីកបាយក្នុងចំការគោមួយក្បាលក៏ត្រូវបានងាប់ដែរនៅលើដីនៃឆ្នាំនេះមានការធ្លាក់យន្តហោះជាច្រើនរបស់កងទ័ពអាកាសឥណ្ឌាបាទនេះគឺជាករណីធ្លាក់យន្តហោះដែលមិនដឹងអំពីមូលហេតុពិតប្រាកដបាទពំពងតែអាជ្ញាធរឥណ្ឌាហ្នឹងគឺមានការបាទតាមដាននិងស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់ចំពោះករណីធ្លាក់យន្តហោះដោយសារតែករណីនេះបាទគឺមានច្រើនមែនទែនហើយការធ្លាក់យន្តហោះនេះមិនមែនជាបាទលក្ខណៈយន្តហោះទេសចរឬក៏យន្តហោះ Bà đã chỉ vật cam cầm hồn này chỉ vật cam nó tế cứ chỉ dùng hoa chấm băng dùng hoa dột thi à đại miền cà pro cật khop pro cật đây giả vây môi còn mình đăng bàn cầm pong tài đợt này đợt chướng bàn cầm pong tài xoay nhà rộng nằm mùa hai hãy đấy bàn chơi tài lệ rồi hồn chẳng và nhà ba số mình chọn nâng ở tập bọn đi tài và nãy số một con đò primet đại tài tài chấm này về vào lấy tạm đàn sản đam nâng ở tập bọn nhà ba tăng bị đam rồi một tìm chọn nên một bài cái này có phải chui chốt subscribe mình đã mồi phóng và complete chọn subscribe nâng like nâng share là bài primet những bạn đăng và nó phải nick nhà ba số một con sôm chấm đẹp lìa